សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចេញវីដេអូមួយទាក់ទងជាមួយនឹងបញ្ហាបងប្អូនមួយចំនួនគាត់ឲ្យខ្ញុំបង្កើត account Facebook ឬក៏បង្កើត account page Facebook ដើម្បីរកលុយខ្ញុំចង់និយាយថាខ្ញុំអាចបង្កើតបានប៉ុន្តែឲ្យរឿងរកលុយរកអីនៅលើបណ្ដាញសង្គមឬ page អីអាហ្នឹងខ្ញុំអត់ចេះទេណាអានេះជាបញ្ហាហ្នឹងគឺខ្ញុំចេះតែបង្កើត Facebook account YouTube channel អីខ្ញុំ ដឹងតែបង្កើតបានប៉ុន្តែចំពោះឲ្យរកលុយបានមួយខែ500ដោយបងប្អូនស្នើសុំខ្ញុំឲ្យខ្ញុំបង្កើតឲ្យអញ្ចឹងអត់បានទេបងប្អូនណាហើយចំពោះបើសិនជាបង្កើតបានមួយខែ500ហ្នឹងខ្ញុំបង្កើតតា100 200 account ហ្នឹងដើម្បីរកលុយក្លាយជាអ្នកមានបាត់ហើយអញ្ចឹងហើយខ្ញុំសុំទោសផងណាបងប្អូនបងប្អូនដែលត្រូវការឲ្យខ្ញុំបង្កើតឲ្យហ្នឹងខ្ញុំអត់ចេះទេណាបងប្អូនចំពោះការបង្កើត account page មានន័យថាបង្កើត page Facebook ហ្នឹងបងប្អូនមាន admin មួយបងប្អូនអាចបង្កើត account page បានច្រើនណាបងប្អូនចំពោះបងប្អូនមាន account page បងប្អូនចុចសញ្ញាព្រួញនេះមកយើងយកថា create Facebook page នេះមកនេះដូចខ្ញុំខ្ញុំបង្កើតបាន1 2 3ហ្នឹងណាហើយបងប្អូនទៅសេឈ្មោះមកបងប្អូនណានេះដូចថា page ខ្ញុំអីចឹងទៅហើយចំពោះការបង្កើត account ដើម្បីត្រៀមរកដែលហៅថាត្រៀមរកលុយគេហៅថា MMO ហ្នឹងអាហ្នឹងបង្កើតបែបហ្នឹងអញ្ចឹងបងប្អូនមកចូលកន្លែង page ស្នែមនេះមកយើងទៅសេឈ្មោះ page របស់យើងដែលយើងចង់ដាក់មិនហ្នឹងណាហើយខ្ញុំដាក់ថាកំសាន្តសប្បាយគេទៅ KA អញ្ចឹងណាអាហ្នឹងស្រេចតែបងប្អូនបងប្អូនដាក់មិនក៏ដាក់ទៅសម្រាប់បងប្អូនណាហើយបន្ទាប់មកហើយយើងចាប់ដើម next អញ្ចឹងមកដល់កន្លែងចំណុចនេះវាមានប្រភេទដែលយើងត្រូវធ្វើ page ហ្នឹងដើម្បីអ្វីមានន័យថាដើម្បីអឺរកស៊ីដើម្បីលក់ដូរអីចឹងទៅហើយយល់អត់បងប្អូនដាក់ digital digital creator វាត្រូវច្រើនណាបងប្អូនបងប្អូនអាចលក់ដូរក៏បានអាចរកលុយក៏បានដែរនៅលើបណ្ដាញសង្គម Facebook នេះត្រង់ចំណុចនេះយើងត្រូវកំណត់ដែរបងប្អូនយើងយក business មានន័យថា page របស់យើងលក់ផលិតផល online អញ្ចឹងណាគេហៅថា business អញ្ចឹងបងប្អូនអាចយក creator ទៅវាត្រូវទាំងអស់អញ្ចឹងបងប្អូនក្នុងចំណុចកន្លែង page type P នេះអញ្ចឹងបងប្អូនរើសរក creator យើងគ្រីសយើងចុច next បន្តបងប្អូនហើយចំពោះការបង្កើត page នេះយើងត្រូវបង្កើតឲ្យចំលក្ខខណ្ឌវាដើម្បីឲ្យយើងឆ្ពោះទៅរកលុយតាម Facebook មានន័យថា Facebook នឹងបើកមុខងារមួយចំនួនឲ្យយើងរកលុយយើងត្រូវតែគោរពលក្ខខណ្ឌរបស់គេដែរអញ្ចឹងណាបងប្អូនហើយចំពោះដល់មកកន្លែងចំណុចនេះ general បង hello មកយើងមាន website មាន email មាន phone number អញ្ចឹងទៅអាកន្លែងនេះបងប្អូនមិនបាច់តន់ប្រពេញក៏បានដែរបើសិនជាបងប្អូនមាន Gmail បងប្អូនដាក់ទៅប៉ុន្តែក្នុងចំណុច location នេះបងប្អូនត្រូវដាក់ location ដែលនៅប្រទេសណាដែល Facebook support ណាបងប្អូនដូចខ្ញុំខ្ញុំឧទាហរណ៍ថាខ្ញុំដាក់នៅកូរ៉េចេះតែហុងសងនេះគឺជា location ដែល Facebook support ដែរអញ្ចឹងបងប្អូនដាក់ទៅថ្ងៃក្រោយបងប្អូនដាក់ admin នៅប្រទេសណាបងប្អូនដាក់ location ប្រទេសហ្នឹងទៅអញ្ចឹងជួយខ្ញុំខ្ញុំដាក់កូរ៉េឯងដោយសារតែខ្ញុំមានបងប្អូននៅកូរ៉េច្រើនអញ្ចឹងខ្ញុំឲ្យគាត់កាន់ admin អីចឹងទៅអានេះខ្ញុំយក postal code បងប្អូនគាត់តែ search នៅលើ Google មកមកដាក់ថាហុងសង postal code មកវានឹងចេញឲ្យអញ្ចឹងបងប្អូនបងប្អូនរើសទៅនេះ10អឺនេះលេខអឺ address វាគឺ32 217ហ្នឹងទៅយើង copy ទៅpaste ដាក់ទៅហើយបន្ទាប់មកយើង next បន្តទៀតទៅបងប្អូនអឺសម្រាប់ការបង្កើត page ដើម្បីឲ្យត្រូវលក្ខខណ្ឌរបស់គេបងប្អូនត្រូវធ្វើតាមវីដេអូរបស់ខ្ញុំអញ្ចឹងណានេះបងចូល always open នេះមកហើយ next បន្តហើយយើង invite មកហើយយល់អត់បងប្អូនអត់មិនបាច់ទាន់ invite គេទេអញ្ចឹងមានន័យថា page នេះគាត់តាបានមួយខែបានយើងធ្វើវីដេអូឬក៏តាំងរូបភាព profile អីបានអញ្ចឹងដើម្បីអឺដើម្បីឲ្យវា full សិនបងប្អូនណាហ្នឹងហើយបងប្អូន page យើងក៏បានបង្កើតរួចរាល់ហើយបងប្អូនកន្លែងនេះគឺត្រូវគ្រាន់តែចុចនិចនិចទៅវា OK ហើយបងប្អូនហ្នឹងហើយបងប្អូនបើសិនជាវីដេអូនេះគិតថាមានប្រយោជន៍ដល់បងប្អូនបងប្អូនជួយ like ជួយ share follow ម្នាក់មួយផងដើម្បីឲ្យខ្ញុំចែករំលែកវីដេអូថ្មីថ្មីបន្តទៀតដើម្បីបានជាប្រយោជន៍ដល់បងប្អូនអរគ្នាអញ្ចឹងនៅកន្លែងនេះគឺយើងចុចដើម្បីស្នើសុំតែម្ដងក៏បានដែរបងប្អូនណាហើយយើងចុចទៅ អឺដោយសារតានៅក្នុងនេះវាមានដាក់ target ឲ្យយើងអឺពេលដែលបង្កើតបានហើយយើងមានចេញខៀវអញ្ចឹងមានន័យថាយើងបង្កើតបានជោគជ័យអញ្ចឹងបងប្អូនអឺតមកយើងសូវាទៅចុះក្រោមទៅ OK ហើយហើយបន្ទាប់មកហ្នឹងហើយកំសាន្តសប្បាយ KH អញ្ចឹងអឺយើង see dashboard នេះចុចទៅវានឹងឃើញហើយនេះ page 4512ទៅជួនកាលយើងបង្កើតចេះតែបង្កើតទៅវាបាក់ដែរហើយចំពោះ admin បងប្អូនត្រូវមាន Facebook ចេញចូល admin ដែរហើយក៏ Gmail អីដែរអញ្ចឹងបងប្អូនបងប្អូនអាចត្រង់ចំណុចនេះខ្ញុំសុំទោសផងដោយសារខ្ញុំមិនបានប្រាប់អានេះយើងស្នើសុំគេហៅថា monetization គឺមានមុខងាររលុយដូចជាមានវីដេអូខ្លី reel photo ឬក៏អឺផុសស្អីបានលុយអញ្ចឹងណាបងប្អូនបងប្អូន select យកមកអរគុណជួបគ្នាវីដេអូ។